បាទសួស្តីបងប្អូនថ្នាក់ទី12ម្ដងទៀតវីដេអូរបស់គ្រូថ្ងៃនេះគ្រូជជែកអំពីអាំងតេក្រាលដោយផ្នែកបាទអញ្ចឹងអាំងតេក្រាលដោយផ្នែកនេះគេប្រើសម្រាប់គណនាអាំងតេក្រាលដែលមានរាងជាផលគុណឬក៏ផលចែកដូចជាមួយនឹងអាំងតេក្រាលដោយប្រើអធិជំនួយដែរគឺថានៅក្នុងអាំងតេក្រាលអធិជំនួយកន្សោមនៃផលគុណហ្នឹងគឺវាមានទំនាក់ទំនងគ្នាតាម derivative ប៉ុន្តែមកដល់អាំងតេក្រាលដោយផ្នែកនេះវិញកន្សោមនៃផលគុណរបស់វាទាំងពីរហ្នឹងគឺអត់មានទំនាក់ទំនងគ្នាតាម derivative ទេមានន័យថាយើងធ្វើ derivative នៃកន្សោមមួយក៏វាអត់ពាក់ព័ន្ធជាមួយនឹងអាកន្សោមមួយទៀតចឹងហើយបានយើងទៅប្រើអាំងតេក្រាលដោយផ្នែកចឹងយើងទៅមើលរូបមន្តអាំងតេក្រាលដោយផ្នែកយកទៅម្ដងបាទអញ្ចឹងនេះនៅក្នុងរូបមន្តអាំងតេក្រាលដោយផ្នែកហ្នឹងគឺថាអាំងតេក្រាលនៃ u គុណនឹង dv គឺយើងមានពីរផ្នែកមួយផ្នែកជា u ហើយមួយផ្នែកទៀតជា dv ចឹងអាំងតេក្រាលនៃ u dv បាទត្រូវស្មើ u គុណជាមួយនឹង v ដកឲ្យអាំងតេក្រាល v គុណជាមួយនឹង du បាទនេះជារូបមន្តរបស់វាអញ្ចឹងមានន័យថានៅក្នុងអាំងតេក្រាលដោយផ្នែកយើងត្រូវបែងចែកលំហាត់របស់យើងនឹងជាពីរផ្នែកសំខាន់សំខាន់បាទគឺមួយផ្នែកជា u ទៅហើយនឹងមួយផ្នែកទៀតនឹងជា dv ខ្ញុំសូមបញ្ជាក់ម្ដងទៀតអា u និង dv នេះគឺជារបស់ដែលយើងមានដកចេញពីក្នុងលំហាត់របស់យើងគ្រប់លំហាត់នៃអាំងតេក្រាលដែលយើងមានគឺយើងបែងចែកវាជាពីរផ្នែកមួយផ្នែកជា u មួយផ្នែកជា dv ហើយអញ្ចឹងការបែងចែក u និង dv នេះគឺបែបនេះបាទទី1គឺយើងតាង u យើងរើសយកផ្នែកណាមួយមកហើយកាលណាយើងមាន u បាទជាទូទៅយើងទៅគណនា rho du បាទកាលណាយើងមាន u បើយើងទៅរក du របស់វាបាទហើយ du ជាទូទៅវាពាក់ព័ន្ធជាមួយនឹង dx បាទគណនាហោហាយអញ្ចឹងទៅឃើញប្រមាណដង dx ចឹងមកហើយផ្នែកទី2គឺ dv បាទ dv គឺអាណាដែលនៅសល់ពី u u យកអស់ប៉ុណ្ណានៅសល់ប្រមាណរាប់បញ្ចូលទាំង dx ដែរបាទជា dv អញ្ចឹងកាលណាយើងមាន dv បាទយើងទៅគណនា rho v តាមរយៈការគណនាអាំងតេក្រាលព្រោះកាលណា dv ដើម្បីទទួលបាន v យើងធ្វើអាំងតេក្រាលលើអង្គទាំងសងខាងទៅអញ្ចឹងអាំងតេក្រាល dv ស្មើ v អាំងតេក្រាល dx បាទអាំងតេក្រាលនៃកន្សោមនេះ dx បាទវាអាស្រ័យទៅលើលទ្ធផលជាក់ស្ដែងរបស់វាលោកគ្រូមានអាទិភាពនៃការតាង u ព្រោះនៅក្នុងលំហាត់អ្វីដែលជាបញ្ហានេះគឺការជ្រើសរើសថាតើយើងយកម្ដុំណាជា u ហើយនិងម្ដុំណាជា dv អញ្ចឹងនៅទីនេះលោកគ្រូមានអាទិភាពនៃការតាង u ឲ្យគឺយើងហើយរបៀបនៃការតាង u ហ្នឹងគឺបែបនេះ u មានសិទ្ធិនៅក្នុងការជ្រើសរើសមុនគេហើយសល់ពី u ចាំ dv អញ្ចឹង u នេះវាតម្រង់ទៅរកអនុគមន៍ ln មុនគេបាទគឺអនុគមន៍ logarit នៃ p មានន័យថានៅក្នុងលំហាត់អាំងតេក្រាលដោយផ្នែកបើសិនជាយើងឃើញមានអនុគមន៍ពាក់ព័ន្ធជាមួយនឹង ln អញ្ចឹងអា ln ហ្នឹងគឺជា u ហើយអញ្ចឹងយើងចាប់ u ស្មើជាមួយនឹង ln ប៉ុន្តែបើសិនជានៅក្នុងលំហាត់វាអត់មាន ln ទេអាទិភាពបន្ទាប់របស់ u គឺវាតម្រង់ទៅរកអនុគមន៍ពហុជាបាទអនុគមន៍ពហុជាឧទាហរណ៍ដូចជា x បូក3 2x ដកជាមួយនឹង5ឬក៏ x ការ៉េបូក 3x ដក6ហូហែអញ្ចឹងទៅអាហ្នឹងគឺជាអនុគមន៍ពហុជាហើយបើសិនជានៅក្នុងលំហាត់ ln ក៏អត់មានពហុធាក៏អត់មានទៅទៀតអញ្ចឹងជំរើសចុងក្រោយគេហ្នឹង u បាទយើងយកមួយណាក៏បានហើយគឺថាពេលដែលយើងយក u រួចកុំភ្លេចអារបស់ដែលនៅសល់ហ្នឹងគឺយើងឲ្យទៅ DV និយាយដោយងាយស្ដាប់ u មានសិទ្ធិនៅក្នុងការជ្រើសរើសមុនគេហើយសល់ប៉ុណ្ណាបាទទុកឲ្យ DV ជាអ្នកយកឥឡូវយើងមកមើលលំហាត់ជាក់ស្ដែងនៅក្នុងវីដេអូរបស់យើងមកលេខ1នេះលោកគ្រូមានអាំងតេក្រាលនៃ 2x បូក3គុណជាមួយនឹង CDX បាទអញ្ចឹងនេះអាំងតេក្រាលនៃផលគុណហើយផលគុណទាំងពីរនេះអត់មានទំនាក់ទំនងគ្នាតាម derivative ទេបើសិនជាទាំងអស់គ្នាប្រើតាមអាំងតេក្រាលដោយបដូរអធិយើងប្រើតាម z fx គុណនឹង f' dx បាទគឺទៅអត់រួចទេព្រោះ derivative នៃអាមុខអត់ចេញ CD ទេហើយបើ derivative នៃ CD ខាងក្រោយនេះខាងមុខនេះក៏អត់ចេញអា 2x បូក3ដែរអញ្ចឹងជំរឿនមានតែអាំងតេក្រាលដោយផ្នែកអញ្ចឹងនៅក្នុងអាំងតេក្រាលដោយផ្នែកយើងត្រូវបែងចែកបាទយើងត្រូវបែងចែកលំហាត់ហ្នឹងជាពីរផ្នែកសំខាន់សំខាន់គឺមួយផ្នែកជា u ហើយនិងមួយផ្នែកទៀតគឺ dv ហើយយើងមើល u មានសិទ្ធិរើសមុនគេបាទ u វាតម្រង់ទៅរក ln បើសិនជាមាន ln គឺវាយក ln មុនគេហើយអាទិភាពខ្លាំងជាងគេប៉ុន្តែបើយើងមើលលំហាត់របស់យើងអត់មានអនុគមន៍ logarit នៃ p ទេបើអត់មានអនុគមន៍ logarit នៃ p ទេវាបន្តទៅសម្លឹងមើលអនុគមន៍ពហុធាបន្តទៅទៀតអញ្ចឹងបើយើងមើលទៅក្នុងនោះមានអនុគមន៍ពហុធាហើយបាទគឺ 2x បូកជាមួយនឹង3អញ្ចឹងមានន័យថា u របស់យើងគឺ 2x បូកជាមួយនឹង3អញ្ចឹងនៅពេលដែល u របស់យើងវាយកអា 2x បូកជាមួយនឹង3បាត់ហើយរបស់ដែលនៅសល់ទាំងប្រមាណរាប់បញ្ចូលទាំង dx ដែរបាទហ្នឹងគឺ dv បាទអញ្ចឹងនៅសល់ x cdx គុណជាមួយនឹង dx នេះគឺឲ្យទៅ dv ទាំងអស់ dv យកអាណាដែលសល់ពី u អញ្ចឹង dv វាត្រូវស្មើជាមួយនឹង cdx គុណជាមួយនឹង d ពេលដែលយើងបែងចែកលំហាត់របស់យើងនេះជាពីរផ្នែករួចរាល់ហើយបាទយើងត្រូវបន្តទៅរកធាតុសំខាន់ពីរទៀតព្រោះយើងមាន u យើងមាន dv ប៉ុន្តែយើងបាត់ v យើងបាត់ du អញ្ចឹងបាត់អាពីរអ្នកហ្នឹងយើងអត់មានអីជំនួសក្នុងរូបមន្តរបស់យើងទេយើងត្រូវតែយើងទៅរកអាពីរហ្នឹងទៀតអញ្ចឹងមាន u យើងចង់ទៅរក du មានអីបាទយើងធ្វើ derivative មក du derivative នៃ 2x បាទយើងបាន2 derivative នៃ3 0បាត់ហើយអញ្ចឹង2នេះគឺ 2dx អញ្ចឹងឃើញ du អដល់ពេលយើងមាន v ហើយយើងមាន dv យើងចង់បានតម្លៃរបស់ v យើងធ្វើអាំងតេក្រាលលើអង្គទាំងសងខាងមកអាំងតេក្រាលនៃ dv ឃើញ v។ ហើយអាំងតេក្រាលនៃ sinus x គុណជាមួយនឹង dx នេះស្មើយើងប្រើតាមទ្រឹស្ដីមួយគេថា d cos ដក sin អាំង sin ដក cos យើងនេះអាំង sin ហើយអញ្ចឹងបើអាំង sin ចម្លើយរបស់វាត្រូវឃើញដក cos x។ ដល់នេះយើងមាន u យើងមាន v យើងមាន du យើងមាន dv អញ្ចឹងបានប៉ុណ្ណេះហើយយើងយកវាបញ្ជួសចូលក្នុងរូបមន្តរបស់យើងទៅយើងដាក់ថាតាមបាទរូបមន្តអាំងតេក្រាល u dv អញ្ចឹងវាត្រូវស្មើ u គុណនឹង v ដកអាំងតេក្រាល v du នាំឲ្យអាំងតេក្រាលរបស់យើងបាទនាំឲ្យអាំងតេក្រាលនៃ 2x បាទបូកឲ្យ3ហើយទៅគុណជាមួយនឹង sinus x dx នេះវាត្រូវស្មើយើងយក u គុណនឹង v បើយើងយក u គុណនឹង v យើងដើរតាមទិសដៅវិញមក u របស់យើងគឺ 2x បូក3អញ្ចឹងលោកគ្រូយក 2x បូកឲ្យ3ហើយគុណជាមួយនឹង v បើ v របស់យើងគេធានាឃើញហើយឃើញដក cos x ដកឲ្យអាំងតេក្រាល v បាទដកឲ្យអាំងតេក្រាល v អញ្ចឹងអាំងតេក្រាល v របស់យើងស្មើដក cos x មកតង់ទៀតអញ្ចឹងដកគុណនឹងដកលោកគ្រូដាក់បូកឲ្យហើយ cos x ហើយទៅគុណជាមួយនឹង du គុណជាមួយនឹង du អញ្ចឹង du របស់យើងស្មើ2ដង dx អញ្ចឹងលោកគ្រូដាក់ថាគុណជាមួយនឹង2ដង dx ម្ដងទៀតអញ្ចឹងក្រោយពីយើងទៅសេបានប៉ុណ្ណេះហើយគ្រូឆ្លៀតទៅសេចម្លើយខិតចូលក្នុងតិចមកអានេះដករុញវាទៅមុខទៅអញ្ចឹងគ្រូបានដក2x បូក3គុណជាមួយនឹង cos x អា2នេះមិនមែនជាមុំទេវាជាមេគុណយើងគ្រូរុញវាទៅមុខបាទអញ្ចឹងយើងបាន2ហើយទៅយើងធ្វើអាំងតេក្រាល cos បាទអញ្ចឹងអាំងតេក្រាលនៃ cos ស្មើ sinus d cos ដក sin អាំង sin ដក cos អានេះមិនមែនអាំង sin ទេអញ្ចឹងវាចេញបូក sinus តែយើងបានបូក sinus x បូកឲ្យចំនួន TC ដែល C ជារបស់ R។ បាទអញ្ចឹងនេះឯងជាចម្លើយនៃអាំងតេក្រាលរបស់យើងយើងគណនាវាតាមអាំងតេក្រាលដោយផ្នែក។ ចូលមកដល់លេខ2បាទមកដល់លេខ2យើងត្រូវបែងចែកលំហាត់នេះជាពីរផ្នែកទៀតហើយថាតើផ្នែកណាជា u ផ្នែកណាជា dv ដែលយើងដាក់មកយើងដាក់ថាតាំងយើងត្រូវសម្រេចចិត្តនៅក្នុងការបែងចែកទៅលើពីរផ្នែកមួយផ្នែកជា u មួយផ្នែកជា dv។ អញ្ចឹងយើងទៅមើលអត្ថភាពនៃការតាំង u របស់យើង u តម្រង់ទៅរក ln មុនគេមានន័យថាឲ្យតែក្នុងលំហាត់នឹងមានអនុគមន៍ ln u នឹងទៅយក ln ហើយតែបើអត់មានដូចក្នុងករណីនេះវាឲ្យអត្ថភាពបន្តទៅអនុគមន៍ពហុធាតែនេះទៅមើលលំហាត់របស់យើងយើងមានពហុធា x បូក5យើងមានអនុគមន៍ logarit នៃពេល ln នៃ x អញ្ចឹងរវាងពហុធានិង ln u របស់យើងគឺឲ្យអត្ថភាពទៅលើ ln មុនគេហើយអញ្ចឹង u របស់យើងទៅយក ln បាទអត្ថភាពខ្លាំងជាងគេគឺ ln អញ្ចឹងនៅសល់ប៉ុណ្ណាចូលវាទៅក្នុង dv ទាំងអស់ទៅអញ្ចឹងយើងនៅសល់ x បូក5បាទហើយយើងនៅសល់ dx បាទកុំភ្លេចដាក់បញ្ចូល dx ឲ្យគេផងព្រោះអីឃើញសិស្សមួយចំនួនគាត់អត់ដាក់ dx ទេអាហ្នឹងខុសហើយបាទអញ្ចឹងកាលណាយើងមាន u យើងមាន dv ហើយមាន u យើងត្រូវទៅរក du ហើយចង់បាន du ធ្វើ derivative ln x មក derivative នៃ ln x បាទឃើញ1លើ x អានេះគុណឲ្យ dx ហើយមាន dv លោកគ្រូទៅធ្វើអាំងតេក្រាលដើម្បីរកតម្លៃ v អាំងតេក្រាល dv ឃើញ v ហើយយើងវាស្មើនឹងអាំងតេក្រាលនៃ x បូក5 dx បាទធ្វើអាំងតេក្រាលវាមកអាំងតេក្រាលនៃ x លោកគ្រូបាន x ការ៉េលើ2ហើយអាំងតេក្រាលនៃ5គ្រូបាន 5x អពេលដែលយើងរក u រក v du dv ឃើញអស់ហើយយើងជួសចូលទៅក្នុងរូបមន្តអាំងតេក្រាលដោយផ្នែករបស់យើងបាទយើងដាក់ថាតាមរូបមន្តអាំងតេក្រាលនៃ u dv វាត្រូវស្មើនឹង u គុណនឹង v ដកឲ្យអាំងតេក្រាល v du។ ឥឡូវយើងជំនួសចូលក្នុងលំហាត់របស់យើងមកនាំឲ្យលោកគ្រូទាញបានបាទនាំឲ្យលោកគ្រូទាញបានអាំងតេក្រាលនៃ x បូកឲ្យ5បាទគុណជាមួយនឹង ln x dx វាត្រូវស្មើ u គុណនឹង v បាទ u គុណនឹង v អញ្ចឹងយើងដេញមកនេះ u ហើយនេះ v ហើយនេះ du បាទ u គុណនឹង v អញ្ចឹង u របស់យើងគឺ ln នៃ x លោកគ្រូដាក់ ln នៃ x ចូលគុណឲ្យ v របស់យើងយើងឃើញ x ការ៉េលើ2បាទ x ការ៉េលើ2ហើយទៅបូកជាមួយនឹង 5x នេះ u គុណនឹង v ដកអាំងតេក្រាល v របស់យើងស្មើ x ការ៉េលើ2ហើយទៅបូកជាមួយនឹង 5x គុណឲ្យ du បាទ du របស់យើងស្មើ1លើ x dx អញ្ចឹងនេះយើងប្រើវងកញ្ចក់មកគុណឲ្យ du គឺ1លើ x dx បាទ1លើ x dx អាពីរនេះគុណវាពលាតបានអញ្ចឹងគ្រូទៅសេស្មើគ្រូយក x ការ៉េលើ2ទៅមុខវិញទៅគ្រូបាន x ការ៉េលើ2បូកឲ្យ 5x បាទហើយទៅគុណជាមួយនឹង ln នៃ x ដកអាំងតេក្រាលនៅខាងក្រោយនេះគឺគុណ1លើ x បញ្ចូលទៅសិនអញ្ចឹង x ការ៉េកាលណាសម្រួលនឹង x នេះទៅនៅសល់1ភាគ 2x នៅសល់អាំងតេក្រាលនៃ1ភាគ 2x អានេះ x សម្រួលនឹង x អស់នៅសល់បូកជាមួយនឹង5បាទ dx។ ចុងក្រោយយើងធ្វើអាំងតេក្រាលនៅកន្លែងនេះប្រើរូបមន្តគ្រឹះទៀតមកអញ្ចឹង។ ចឹងគ្រូបាន x ការ៉េលើ2បាទបូកឲ្យ 5x ទាំងអស់នេះគុណជាមួយនឹង ln x ដកអាំងតេក្រាលនៃ x យើងបាន x ការ៉េលើ2 x ការ៉េលើ2អានេះគុណនឹង2ទៀតអញ្ចឹងលោកគ្រូបាន x ការ៉េលើ4 5បូកប៉ុន្តែមេគុណវាដកអញ្ចឹងយើងបានដក5អាំងតេក្រាលទៅឃើញ 5x អញ្ចឹងវាបូកឲ្យចំនួន TC បាទដែល C ជារបស់ R សរុបមកនេះឯងជាអាំងតេក្រាលមិនកំណត់របស់អញ្ចឹងចូលមកដល់លំហាត់លេខ3នេះវិញលោកគ្រូមានអាំងតេក្រាលនៃផលគុណដដែលគឺ e ស្វ័យគុណ x គុណនឹង sinus x dx បាទអញ្ចឹងបើយើងមើលទៅលើអាំងតេក្រាលរបស់យើងនេះយើងនៅតែត្រូវការបែងចែកវាជាពីរផ្នែកដដែលបាទមួយផ្នែកជា u ទៅហើយមួយផ្នែកទៀតហ្នឹងគឺជា dv អញ្ចឹង u នេះអាទិភាពនៅក្នុងការជ្រើសរើស u វាតម្រង់ទៅរកអនុគមន៍ ln បាទបើមាន ln ដូចក្នុងលំហាត់លេខ2មិញគឺ u នឹងទៅយក ln ហើយ ln ជាជំរើសដែលមុនគេបង្អស់របស់ u អញ្ចឹងបើអត់មាន ln ទេគេមើលដល់អនុគមន៍ពហុធាហើយចុងក្រោយបើអត់មានពហុធាទៀតយើងតាំងមួយណាក៏បានអាទិភាពវាស្មើគ្នាយើងមើលលំហាត់របស់យើងអនុគមន៍ឡូការីតនៃ p អត់មានទេអនុគមន៍ពហុធាក៏អត់មានដូចគ្នាដែរអញ្ចឹងមានន័យថាក្នុងចំណោម e ស្វ័យគុណ x និង sinus x នេះយើងតាំង u ស្មើមួយណាក៏បានដែរយើងឲ្យ u ស្មើ sinus x ក៏បានបាទយើងឲ្យ u ស្មើ cos x ក៏បានប៉ុន្តែលោកគ្រូយក u ស្មើជាមួយនឹង e ស្វ័យគុណ x បាទអញ្ចឹងគ្រូដាក់ថាតាំង u ស្មើ e ស្វ័យគុណ x កាលណាយើងយក u ស្មើ e ស្វ័យគុណ x ផ្នែកដែលនៅសល់បាទគឺយើងត្រូវទម្លាក់ឲ្យទៅ dv អញ្ចឹង dv យកអាណាដែលនៅសេសសល់ទាំងអស់បាទរាប់បញ្ចូលទាំង dx ដែរអញ្ចឹង dv ស្មើ0 x dx មាន u យើងទៅរក du ឲ្យគេមកចុះយើងទាញបាន du deriv នៃ e ស្វ័យគុណ x ស្មើ e ស្វ័យគុណ x ដដែលមាន dv អញ្ចឹងយើងទៅរក v ឲ្យគេមកអញ្ចឹង v គឺស្មើនឹងអាំងតេក្រាលនៃ sinus x dx ដេខុសដកសិនអាំងសិនដកខុសអានេះអាំងសិនឃើញដក cos x បាទអញ្ចឹងយើងបានដក cos x បានលទ្ធផលប៉ុណ្ណេះហើយយើងជំនួសចូលក្នុងអាំងតេក្រាលដោយផ្នែកយើងដាក់ថាតាមបាទរូបមន្តបាទអាំងតេក្រាលនៃ u dv វាត្រូវស្មើ u គុណនឹង v ដកអាំងតេក្រាល v du អញ្ចឹងយើងទាញបានអាំងតេក្រាលលំហាត់របស់យើងនេះអាំងតេក្រាលនៃ e ស្វ័យគុណ x បាទគុណនឹង sinus x dx ត្រូវស្មើ u គុណនឹង v អញ្ចឹង u គុណនឹង v បាទនេះ u គុណនឹង v បើយើងមើលតាមនេះទៅឃើញ u v ហើយដំបូងឡើយយើងមាន u e ស្វ័យគុណ x គុណនឹង v ស្មើដក cos x បាទ v របស់យើងគឺដក cos x ដកឲ្យអាំងតេក្រាល v ចឹងអាំងតេក្រាល v គឺអាំងតេក្រាលដក cos ដកគុណនឹងដកទៀតគ្រូបានបូក cos x ហើយគុណឲ្យ du du របស់យើងគឺ e ស្វ័យគុណ x dx មកដល់កន្លែងនេះយើងចាប់អារម្មណ៍ឃើញថាអាំងតេក្រាលយើងជាទម្រង់ផលគុណទៀតអញ្ចឹងបើកាលណាផលគុណទៀតយើងប្រើដោយផ្នែកម្ដងទៀតអញ្ចឹងគ្រូតាងកន្លែងនេះដោយសន្សំ a ណាមួយអញ្ចឹងទៅអញ្ចឹងគ្រូដាក់ថាតាង a ធំរបស់យើងបាទស្មើអាំងតេក្រាលនៃ e ស្វ័យគុណ x គុណនឹង cos x dx មកដល់កន្លែងនេះយើងប្រើអាំងតេក្រាលដោយផ្នែកម្ដងទៀតប៉ុន្តែកាលពីការតាងដំបូងទាំងអស់គ្នាចង់តាងអឺ u ស្មើអីក៏បានដែរអត់ប្រកាន់ទេព្រោះអត្ថភាពរបស់ expo និងត្រីកោណមាត្រ sinus នេះស្មើគ្នាតែមកដល់កន្លែងការតាងលើកទី2ដោយផ្នែកលើកទី2ដាច់ខាតត្រូវតែតាងឲ្យដូចលើកទី1បើលើកទី1យើងជ្រើសរើសយក u ជាអនុគមន៍ expo មកដល់លើកទី2យើងត្រូវយក u ជាអនុគមន៍ expo ដែរអត់យកទៅច្រាស់គ្នាតែកាលណាយកទៅច្រាស់គ្នានោះអាំងតេក្រាលរបស់យើងនឹងមិនរួមទៅរកចម្លើយទេវាកាន់តែត្រឡប់ទៅត្រឡប់មកដដែលអញ្ចឹងយើងតាងបាទយើងតាងវាជាពីរផ្នែកទៀតតាង u ស្មើ e ស្វ័យគុណ x បាទយើងយក u ស្មើ e ស្វ័យគុណ x អញ្ចឹងមានន័យថា dv យកអាណាដែលនៅសេសសល់គឺវាយក cos x dx កាលណាមាន u ទាំងអស់គ្នាទាញទៅរក du ដដែលអញ្ចឹង du ស្មើ e ស្វ័យគុណ x dx មាន dv យើងទាញទៅរក v អញ្ចឹង v ស្មើអាំងតេក្រាលនៃ cos x dx អាំងតេក្រាលនៃ cos ត្រូវស្មើ sinus x បានប៉ុណ្ណេះហើយលោកគ្រូទាញរក a បដោយមកព្រោះយើងតាងអាម្ដុំនេះដោយ a បាទយើងតាងវាដោយ a អញ្ចឹងតាមអាំងតេក្រាលដោយផ្នែក a ត្រូវស្មើ u គុណនឹង v បាទ u គុណនឹង v គឺ e ស្វ័យគុណ x គុណនឹង v បាទគុណជាមួយនឹង sinus x ដកឲ្យអាំងតេក្រាល v អាំងតេក្រាល v គឺអាំងតេក្រាលនៃបាទ sinus x ទៅគុណជាមួយនឹង du du របស់យើងគឺ e ស្វ័យគុណ x dx បាទអញ្ចឹងក្រោយពីលោកគ្រូរកឃើញតម្លៃ a នេះហើយនេះវាជាផលគុណទៀតប៉ុន្តែបើយើងពិនិត្យមើលទៅលើផលគុណនេះ e ស្វ័យគុណ x គុណនឹង sinus x dx បាទគឺវាដូចជាមួយនឹងប្រធានលំហាត់នៅខាងដើមអញ្ចឹងបើវាដូចអាលំហាត់នៅខាងដើមអញ្ចឹងយើងអត់ចាំបាច់តាងមកតង់ទៀតទេយើងយកវាទៅជួសចូលទៅក្នុងនេះដើម្បីដោះស្រាយប្រព័ន្ធសមីការបាទអញ្ចឹងនាំឲ្យគ្រូទាញបានតនេះគ្រូយកវាទៅជួសចូលកន្លែងនេះ។ អាំងតេក្រាលបាទអាំងតេក្រាលដើមរបស់យើងអឺស្វ័យគុណ x បាទ CD x dx ត្រូវស្មើលទ្ធផលរបស់វាឃើញនេះដកព្រោះយកដកអឺស្វ័យគុណ x គុណនឹង cos x បូកឲ្យ a បាទបូកឲ្យ a នេះគឺបូកអានេះអញ្ចឹងបូកឲ្យអឺស្វ័យគុណ x គុណឲ្យ CD x ហើយទៅដកឲ្យអាំងតេក្រាលអឺស្វ័យគុណ x គុណនឹង CD x dx អាពីរនេះដូចគ្នាហើយបើកាលណាដូចគ្នាគឺរុញវាទៅអង្គខាងឆ្វេងទាំងអស់មកអញ្ចឹងអានេះដកទៅខាងនោះបូកអញ្ចឹងលោកគ្រូបាន2ដងអាំងតេក្រាលអឺស្វ័យគុណ x CD x dx វាត្រូវស្មើគ្រូទាញអឺស្វ័យគុណ x ជាកតាអញ្ចឹងវាត្រូវស្មើដក cos x បូកឲ្យ CD x ដោយសារវាជាអាំងតេក្រាលមិនកំណត់បាទយើងបូកជាមួយនឹងចំនួនថេចំនួនថេណាមួយព្រោះយើងអស់អាខាងនេះហើយតែយើងបានចំនួនថេនេះជារបស់ r គោលដៅយើងចង់បានអាំងតេក្រាលនៃអឺស្វ័យគុណ x CD x បាទយើងអត់ត្រូវការលេខ2នេះទេអញ្ចឹងបើអត់ត្រូវការលេខ2ទេយើងចែកអង្គទាំងសងខាងទាំងពីរទៅអញ្ចឹងគ្រូទាញបានអាំងតេក្រាលនៃអឺស្វ័យគុណ x គុណនឹង CD x dx ទៅស្មើចែកទាំងពីរអញ្ចឹងគ្រូបាន1ភាគ2អឺស្វ័យគុណ x គ្រូយក CD នៅមុខវិញមកកតាឲ្យ CD x ដក cos x ហើយទៅបូកឲ្យ c អងលើ2ដែល c អងជារបស់ r។